ឿនមកហើយរត់លឿនម៉េះដើរមួយមួយអូនេះគេខ្ញុំនាំរសាអីមកថ្ងៃហ្នឹងព្រោះថាខ្ញុំឃើញរសាអីមួយថ្ងៃមួយថ្ងៃនៅតែក្នុងចំការណាក៏នាំរសាអីចេញមកនេះឃើញហ៎ស្រូបយកខ្យល់អាកាសបរិសុទ្ធលើពីរបៀបរស់នៅរបស់បងប្អូនយើងណានៅលើផ្ទៃសមុទ្រទឹកប្រៃទឹកអីនេះបងស្រាអីនិយាយចឹងក៏ត្រូវដែរមនុស្សយើងទោះបីរវល់ការងារប៉ុណ្ណាក៏ដោយក៏យើងត្រូវចេញមកលំហែហូបក្បាលព្រោះយើងមិនអាចនៅតែធ្វើការពេកហើយក៏មិនអាចអត់បើស្អីយើងធ្វើការពេកអត់ភ្លេចលំហែក៏ពិបាកហើយថ្ងៃនេះក៏បានមកសប្បាយតើនេះមានអីមានស្ពីនមានអីតំណងហ្នឹងនិយាយពីនិយាយរសាយកាមុនអត់មានស្ពីននេះទេអត់មានបងប្អូនដែលរស់នៅក្នុងហ្នឹងគឺថាគាត់ប្រើមជ្ឈបាយគឺទូកបាទពីទូកឆ្លងទៅប៉ុន្តែឥឡូវដោយសារមានការសហការគាត់បងប្អូនដែលរស់នៅក្នុងភូមិហ្នឹងក៏ដូចជាបងម្ចាស់ដីម្ចាស់អីចឹងគាត់ហ្នឹងហើយធ្វើសាងសង់ស្ពីននេះឡើងមកឥឡូវងាយស្រួលមែនទេយប់ក៏ចេញបានថ្ងៃព្រលឹមឡើងមកម៉ាំងក៏ចេញបានដែរហើយចេញចូលបានមួយសេរីត្រូវហើយយើងរីគ្នាម្នាក់តិចម្នាក់តិចតាមសធាហ្នឹងពេលយើងបានស្ពីនឆ្លងអស់គ្នាហ្នឹងហើយហើយថ្ងៃនេះបងនាំមកណៃមកថ្ងៃហ្នឹងក៏ចង់ទៅបង្ហាញពីមុខរបរថ្មីអញ្ចឹងមុខរបរជាបាទនេះគឺជាកសិដ្ឋានចិញ្ចឹមក្តាមរបស់ខ្ញុំអូកសិដ្ឋានចិញ្ចឹមក្តាមហ៎ហ្នឹងហើយតែពិតណាខ្ញុំធ្លាប់មកសិក្សាម្ដងហើយតែក្រោយខ្ញុំអត់ទាន់មានបទពិសោធន៍ក្នុងការរៀបចំចិញ្ចឹមក្តាមចឹងអញ្ចឹងអីហ៎តែមិនដឹងស្មោះបងឯងហ៎មុនខ្ញុំទៀតនិយាយតែរសាកម្ពុជាទាំងអស់គឺខ្ញុំបានមកពីខាងសហគមន៍គឺសហគមន៍គេបានបរៀនយើងពីរបៀបមកជីកស្រាបាទជីកប្រភេទទុកទឹកមិនខ្មិចចិញ្ចឹមអីមិនខ្មិចហើយមួយទៀតវាដូចជាខ្ញុំជាអ្នកនេសាទស្រាប់ពេលខ្ញុំទៅនេសាទម្ដងម្ដងអញ្ចឹងយើងនេសាទមកវាបានក្តាមខ្លះវាក្តាមថ្មខ្លះវាតូចតូចហ្នឹងហើយហើយក្តាមខ្លះក៏វាល្មមហូបហើយក្តាមខ្លះទៀតប៉ងអញ្ចឹងអាប៉ងយើងគិតថាយើងមិនអាចហូបបានទេបើយើងមានកន្លែងអញ្ចឹងយើងយកមកដាក់វាចំនៅកន្លែងហ្នឹងទៅយើងហ្នឹងយើងព្រោះកន្លែងហ្នឹងចំទៅហើយពេលខ្លះអ្នកនេសាទផ្សេងៗក៏នេសាទបានមកអញ្ចឹងយើងក៏សុំចាយគាត់ទិញគាត់ខ្លះអីតិចតួចតិចតួចអញ្ចឹងមកយកមកដាក់កន្លែងហ្នឹងមកអេកាត់កាត់ទៅបងស្រាឯងគ្រាន់តែចេះពីសហគមន៍ភ្លាមមករៀបចំធ្វើផ្លែតហ្មងបើខ្ញុំវិញបានធ្វើតាមរៀនហើយនឹងទ្រឹស្ដីបើតាអនុវត្តផ្ទាល់តរនេះតែមកឯងហើយបាក់ឃើញហ្នឹងរសាឯងធ្លាប់ប្រាប់ពីតាថាយើងអ្វីដែលយើងដឹងហើយយើងយកអនុវត្តភ្លាមហើយខ្ញុំដឹងពីសហគមន៍ពុបមកដាក់ផ្លែតហ្មងអញ្ចឹងហើយណាមួយយើងនេសាទទៀតយើងស្រួលវានៅចិត្តអញ្ចឹងណាតែទីទៀតខ្ញុំនឹងលំអិតពីរបៀបទាំងអស់ប្រាប់រសាឯងមិនភ័យតែឥឡូវយើងទៅរកកន្លែងអង្គុយសិនក្តៅគោបំណងដែលខ្ញុំតាហារសាឯងមកថ្ងៃហ្នឹងគឺចង់ឲ្យមកភ្លក់អាហារសមុទ្រអាហារសមុទ្រអូសណ្ណាហាញោមមកភ្លក់អាហារសមុទ្ររបស់ខ្ញុំញ៉ាំគ្រឿងសមុទ្រខ្ញុំអត់ញ៉ាំទេហ៎មិនចឹងអាបើគ្រឿងសមុទ្រទូកកណូតកប៉ាល់អីហ្នឹងសុទ្ធគ្រឿងសមុទ្រហ្នឹងណាមហូបអីហ្នឹងគេហៅអាហារសមុទ្រនេះអូអូយនេះឲ្យលៀសនេះបើបានទៅឆាឆ្ងាញ់អានេះគេមិនហៅលៀសទេគេហៅងាវភក់អូងាវភក់អូហើយអាងាវភក់ហ្នឹងធ្វើអីឆ្ងាញ់ឬល្ងាចនេះអាំងជ្រក់អំបិលម្រេចអូជ្រក់មួយទឹកថៃបកឆ្ងាញ់ណាស់មែនទេសាយចូលចិត្តប្រទេសហងត្រូវហើយហើយហើយអូខ្ញុំដឹកដល់ឆ្ងាញ់ខ្ញុំមិនតែបងទៅវិញប្រហែលជាសុំពីបិកច្រែងណាសុំអីអានេះពិបាករកណាពិបាករកវាវារកវានៅតាមតាមដើមកងកាងមិនតែរថាឯងបិចភ័យឯងចាំទៅវិញខ្ញុំខ្ចប់ឲ្យក្តាមហើយនឹងត្រីហាមានក្តាមដែរអ្ហ៎ក្តាមយើងដើរកាត់មិញហ្នឹងអូខ្ញុំស្មោះបាយទឹមទឹមពីទូចឥឡូវយកបានហ៎បានចឹងអត់អីតោះអ
ឥឡូវមុននឹងបង្ហាញពីវិធីចិញ្ចឹមក្ដាមចិញ្ចឹមត្រីអឺខ្ញុំសួររសាយមួយណាសួរគេចាំអាផ្លែតខ្សែនេះគេហៅខ្សែអីអូមកចង់ឆោតមកសួរបឆោតខ្ញុំមិនបានហើយខ្ញុំស្គាល់នេះខ្សែដែលបងឯងចាប់ហ្នឹងនេះគឺដូចតែធុងនេះអញ្ចឹងធុងនេះគេហៅធុងចាប់ក្ដាមលោកក្ដាមយើងដាក់តែអឺនុយនឹងក្ដារនេះទៅយើងបោះចូលក្នុងទឹកទៅយ៉ាងច្រើនកន្លះម៉ោងបើបានក្ដាមពេញហ្នឹងហើយឥឡូវបើរសាយដឹងអស់ហើយឲ្យខ្ញុំកុហករសាយមែនទៀតឥឡូវនេះអាចុះខ្ញុំប្រាប់ឲ្យតាថាខ្ញុំធ្លាប់មករៀនប៉ុន្តែខ្ញុំចេះតែទ្រឹស្ដីទេតែធ្វើអរបបតុញអត់តាន់ទេអឥឡូវខ្ញុំសួររសាយមួយទៀតតើនៅក្នុងលបដាក់ក្ដាមហ្នឹងតើធុងហ្នឹងមានក្ដាមអត់អើហឺអីមានបើកន្លែងកន្លែងចាំក្ដាមខ្ញុំគេថាកែមកធុងហ្នឹងហើយណាក៏ចាប់បានទី2ឡើងទៅណាឥឡូវយើងអូនទាំងអស់គ្នាអ្នករៀងទៅខ្ញុំថាយ៉ាងតិចណាក៏2ទេនេះឥឡូវបងថា3 2 3 2 3 2 3 2មើល3អត់មើ3មែនគ្មានទេបងឯងមកស្រងមើលមុនខ្ញុំមិនដឹងអត់ទេបងដាក់នេះក៏ដើម្បីបង្ហាញឲ្យសាយដឹងពីរបៀបបើសិនជាយើងចង់ដាក់ភៀគេត្រូវការអីយើងដាក់មកយើងបោះទៅដើម្បីក្ដាមហើយចុះក្ដាមយើងធ្វើអីទៅដាក់វាចូលក្នុងទឹកវិញទៅហ่าអញ្ចឹងអត់ឲ្យខ្ញុំទេឲ្យឥឡូវបើរសាអីទិញខ្ញុំឲ្យបាក់បីសោះផងឯងមកទៅទៀតខ្ញុំឆ្ងល់បើសិនតែគេមកកំងក្ដាម5 6គីឡូឬក៏10គីឡូហើយក្ដាមក្នុងទឹកយើងមិនមែនហត់ទៅចាប់បានណាក្ដាមហាយលឿនស្អឹងអីហើយបើស្ទួយបានតែមួយមួយទេហើយបើស្ទួយគ្រប់មិនក៏គ្រប់គីឡូគេទៅហើយរាប់ម៉ោងបានមួយមួយនេះប៉ណ្ណឹងក៏ឆ្ងល់ដែររសានេះសារឧបករណ៍ចាប់ក្ដាមទាំងអស់នេះហ្នឹងហ៎យើងគ្រាន់តែដាក់ចំណីចូលវឹកណានេះឃើញប្រឡោះគេហ៎ប្រេះកាលណាយើងដាក់ចំណីក្នុងហ្នឹងទៅក្ដាមវាធំក្លិនវាចូលតាមហ្នឹងយើងគ្រាន់តែដាក់ចំណីក្នុងហ្នឹងទៅយើងបោះចូលក្នុងទឹកប្រៅចូលហើយសំខាន់ឲ្យតែមានក្ដាមអត់កន្លែងយើងហ្នឹងបើយើងថែទាំល្អទៅមានហើយហើយក្ដាមមានអីក្ដាមប៉ុណ្ណាអាខ្លះទៅ2គីឡូ2មួយគីឡូ3មួយគីឡូហើយយើងដាក់4 5ទៅឲ្យព្រោះយើងខ្វះអីនេះហើយអាកន្លែងនេះនេះយើងបិទវាទៅតែពេលយើងយកក្ដាមយកតាមហ្នឹងមកនេះនេះឥឡូវក្ដាមអ៊ូក្ដាមចាប់បានអត់ដសារនេះយើងទទួលក្ដាមក្ដាមអ៊ូផងប្រយ័ត្នគៀបប្រយ័ត្នគៀបអាយយោក្ដាមគេបីបកកាយណាមិនចេះរសារឲ្យមានដឹងពីរបៀបឲ្យចំណីក្ដាមហ្នឹងដឹងតានៅពេលដែលយើងឲ្យចំណីក្ដាមគឺយើងយកពោះត្រីក្បាលត្រីនេះបាចតាមមាត់បន្លាយមាត់ស្រះដែលយើងចិញ្ចឹមក្ដាមហ្នឹងទៅហើយនៅពេលដែលចំណីដែលយើងបាចហ្នឹងគឺវាលិចដងក្រោមក្ដាមវាស៊ីហើយហើយយ៉ាងច្រើនណាវាស៊ីតែមួយពីរវាឆ្អែតហើយក្ដាមពោះវាទូចទូចហ្នឹងហើយគេអត់បាចឲ្យវាស៊ីច្រើនទេខ្លាំងវាស៊ីច្រើនពេកវាហោតែងាប់ហើយគេឲ្យប្រហែលដងក្នុងមួយថ្ងៃម៉ាយម្ដងត្រូវចុះរសាយមានដឹងពីរបៀបឲ្យចំណីត្រីអត់បើចំណីត្រីវិញខ្ញុំអត់សូវច្បាស់ទេឥឡូវដល់ម៉ោងដែលឲ្យចំណីត្រីហើយអញ្ចឹងរសាយមកតាមមកខ្ញុំចង់មើលអូចំណីត្រីនេះគឺស្រួលមែនតើគឺថាយើងទិញក្បាលត្រីពោះត្រីដែលគេធ្វើចោលនៅផ្សារអញ្ចឹងយើងប្រមូលមកយើងឲ្យវាស៊ីម្ដងហើយមួយថ្ងៃស៊ីម៉ានដកបងម្ដងអូស្រួលណោះស្រួលណោះអូមកឲ្យមកអូធំធំអូខាងណោះមកណោះធំធំមកត្រីតើបងស្មានតែអញកុហកខ្ញុំតើមកបើខ្ញុំមកដល់ឃើញទឹកឡើងស្ងប់ឆឹងដល់ពេលដល់ម៉ោងបាយចំណីមិនដឹងថាត្រីច្រើនឬច្រើនមកត្រីឡើយពេញហ្នឹងគេ
ខ្ញុំភិកច្រើនខ្ញុំរវល់ខ្ញុំចុះនេសាទអញ្ចឹងខ្ញុំមិនសូវបានទេតែបានពូឃើញពូមិញគាត់ជួយបាច់ចំណីឲ្យត្រីឲ្យអីអញ្ចឹងណាត្រូវហើយពួកយើងកាន់ងារច្រើនហ្នឹងហើយហើយអ្វីដែលជាធ្វើខ្ញុំមានកម្លាំងចិត្តក៏ដូចជាបង្កើតកសិដ្ឋានចំដាមចំត្រីនេះដោយសារឯងចិត្តខាងគាត់ធ្វើទៅជោគជ័យគាត់ធ្វើបានអូណែលក់បានរាប់ពាន់ហ៎អញ្ចឹងហ៎ហ្នឹងហើយអូដល់ពេលលឺមកអញនិយាយអញ្ចឹងក៏ប៉ិតដែរខ្ញុំមានកំណត់ចង់ធ្វើអញ្ចឹងយូរហើយព្រោះអីខ្ញុំបានទៅសិក្សាខ្ញុំបានទៅរៀនអីច្រើនខ្ញុំចេះខ្ញុំយល់ដឹងច្រើនដែរពីអ្នករ៉េណូប៉ុន្តែគាត់ខ្ញុំមករយៈហ្នឹងគឺខ្ញុំរវល់ជាមួយនឹងការងារកសិកម្មដាំដំណាំឈើហូបផ្លែខ្ញុំបលែងរវល់អត់តន់ឈៀតមកខាងចង់ចិញ្ចឹមក្តាមត្រីអត់តន់បានប៉ុន្តែអត់អីទេព្រោះអីបងឯងបង្កើតហើយហើយអញ្ចឹងបើសិនតែខ្ញុំខ្វះខាតត្រង់ហ្នឹងខ្ញុំប្រហែលជាមិនសួរពីបងឯងវិញនិយាយទៅស្រួលនិយាយទៅបងក៏ត្រូវការពឹងពាក់រក្សាដែរអញ្ចឹងរក្សាមានបញ្ហាអីដែលតាក់តងជាមួយនឹងការចិញ្ចឹមក្តាមនិយាយទៅឲ្យតាខាងសមុទ្រមកមកតទៅបងចង់ដាំខាងដំណាំវិញហ្នឹងហើយបានសួរខ្ញុំវិញខ្ញុំដកដូរគ្នាហ្នឹងហើយតាមពិតប៉ារ៉ាមេដីនេះគឺតូចទេប៉ុន្តែយើងបានរៀបចំវាជីកគឺថាប៉តពេនប៉តបែនប៉តបែនអញ្ចឹងទៅវាវែងអញ្ចឹងត្រីវារត់ទៅនេះរត់ទៅនោះអញ្ចឹងទៅហើយកន្លែងខ្លះយើងមានជីកដល់ដល់1ម៉ែត្រខ្លះទៅ2ម៉ែត្រទីម៉ាត់កលាស់ទៅ3ម៉ែត្រអីនោះហ្នឹងហើយព្រោះថាពេលដែលមេឃក្តៅត្រីវាចូលទៅកន្លែងទឹកជ្រៅហើយមេឃត្រជាក់ទៅក៏វាឡើងមកកន្លែងទឹករាក់ចឹងទៅអឺអ្វីដែលបងឯងកំពុងតែធ្វើនេះដូចអ្វីដែលខ្ញុំរៀនអញ្ចឹងប៉ុន្តែគ្រាន់ខ្ញុំបានទៅស្ដីប៉ុន្តែអត់ទៅអនុវត្តផ្ទាល់គ្រាន់បងឯងបានអនុវត្តមុនខ្ញុំទេបងបានអនុវត្តហើយអាយើងជីកប្រេងនេះគឺយើងជីកជាប់ចិត្តប្រេងហ្មងគឺថាសិតទឹកប្រៃទាំងអស់ត្រូវខ្ញុំប្រហូរចូលមកហ្នឹងហើយហើយប៉ុន្តែដោយសារឯងកំភ្លេចថាពេលហ្នឹងគឺយើងបានដាក់សំណាញ់ការពារវាហ្នឹងហើយយើងទៅទឹកប្រេកឡើងមកវឹបទឹកវាហូរចូលមកកន្លែងយើងជីកបាត់បាយនេះអញ្ចឹងក្តាមវាអាចនឹងឡើងចេញចូលទៅអញ្ចឹងយើងដាក់សំណាញ់វាដាក់សំណាញ់ដើម្បីទប់ហ្នឹងហើយលោកអាចឆ្លោះទៅមុនហ្នឹងហើយញ៉ាំម្ដងអូយស្អាតបងសារាមើលទេសភាពហ៎ហើយបងសារ៉ាខ្ញុំឆ្ងល់មួយហើយបងបងក៏មានកំណត់ចង់ចិញ្ចឹមក្តាមចិញ្ចឹមត្រីចិញ្ចឹមបង្គាអញ្ចឹងបងនិយាយទៅមូលហេតុដែលបងបើកសិដ្ឋានចិញ្ចឹមក្តាមចិញ្ចឹមត្រីហ្នឹងដោយសារបងជាអ្នកនេសាទអញ្ចឹងវាមានភាពងាយស្រួលហើយមួយទៀតបងបានទៅសិក្សាពីសហគមន៍ហ្នឹងគឺគេបានប្រាប់ពីរបៀបចិញ្ចឹមបកងចិញ្ចឹមម៉េចទៅយើងមកជីកយើងធ្វើខ្លួនឯងយើងមានដីស្រាប់អញ្ចឹងទៅដល់ពេលដែលយើងចិញ្ចឹមនេសាទដំដងទៅពេលខ្លះយើងបានកូនក្តាមកាក្តាមពងក្តាមអីអញ្ចឹងយើងក៏យកមកបលែងបោះវាអញ្ចឹងទៅហើយមួយទៀតអ្វីដែលសំខាន់ដែលសាយដឹងហើយមនុស្សយើងឥឡូវសំបីតែខ្ញុំក៏ដែរដែលសាយក៏ដែរចូលចិត្តអាហារគ្រឿងសមុទ្រអ៎មិនមែនគ្រឿងសមុទ្រទេគឺអាហារសមុទ្រតែនិយាយគ្រឿងសមុទ្រហ្នឹងរសាយប្រអប់ខ្ញុំទៀតឥឡូវហើយត្រូវហើយនិយាយបើនិយាយពីទូកទូកមកឯងមែនមកនេះអូនេះទូកក្រុមយសាទបងអញ្ចឹងបើតែខ្ញុំចង់ជិះទូកដើរលេងតាមមាត់ព្រែកទេបងនេះមើលដៃមើលព្រៃកងកាងមានអីបានតាបងអើយបងជួយជួនអ្នកសាដើរលេងតិចមើលអូអញ្ចឹងគាត់ដឹកខ្ញុំទៅណាហ្នឹងហើយទៅមួយទៀតអូអញ្ចឹងខ្ញុំបានជិះដើរលេងណាអូទេសភាពដៃព្រែកនេះស្អាតមែនតើនេះតាមមកព្រែកព្រៃកងកាងណាបើយើងនៅលើគោកយើងមើលពីលើអញ្ចឹងតើឃើញស្អាតទេតែបើយើងជិះទូកមកមើលតាមនេះតាមើលមើលឃើញដើមរឹសវាស្អាតហ្មងណែអូបើជឿក្នុងសបោត្រីតាមពិតឬកោងកាងគឺជាជំងឺរោគរបស់ក្តាមរបស់ត្រីរបស់បកងអីហ្នឹង
យើងឲ្យបងប្អូនប្រជាជនទាំងអស់គាត់បាននាំគ្នាមកដាំហ្នឹងហើយព្រោះចាំមកខ្ញុំឃើញអាសាប្រជាជនយើងយកដាំកងកាងតូចៗយកមកដាំមកហើយគេហៅថាយើងមិនត្រូវបំផ្លាញទេយើងត្រូវដាំតតរហូតខ្ញុំគិតថាភូមិសាស្ត្រនៅតំបន់នេះល្អខ្លាំងមែនតើបងព្រោះថានេះអូខេមានដៃប្រែកមានព្រៃកងកាងហើយមានអាហារសម្បូរស្រាប់ស្រាប់អញ្ចឹងគឺជាទិសដៅគេគិតមកលេងណាបាយគិតដូចខ្ញុំអត់បងភាសានិយាយត្រូវនេះគឺជាគំនិតរបស់ខ្ញុំហើយជាគោលដៅខ្ញុំនឹងធ្វើវាក្រៅពីខ្ញុំបើកកសិដ្ឋានចិញ្ចឹមអាហារសម្បូរទៅហ្នឹងហើយខ្ញុំនឹងមានកម្រងឆាប់ឆាប់នេះឡើងលើមុនបងអរគុណលោកពូមកជួយទីអរគុណហើយបងបានជួយមិត្តភក្តិដើរលេងឯហ្នឹង